សួស្តី បងប្អូន ថ្នាក់ទី 11 ទាំងអស់គ្នា ជឹងនេះ គឺ ជា វីដេអូ ទី 5 នៅ ក្នុង ចម្ពោះ ទី 1 មេរៀន ទី 1 តា អញ្ចឹង ពេល នេះ យើង រៀន មក ដល់ ចំណុច 2.2 សំទុះខណៈ អញ្ចឹង ហ៎ យើង រៀន មក ដល់ 2.2 សំទុះខណៈ តែ មុន យើង រៀន ចំណុច 2.2 នេះ ខ្ញុំ រំលឹក ពី វីដេអូ មុនអូខេចុះខ្ញុំរំលឹកទី1គឺតកតងទៅនឹងសំទុះមធ្យមអញ្ចឹងសំទុះមធ្យមរបស់យើងគេតាងដោយអក្សរ A AV ណាអា AV នេះមកពីពាក្យថា average អញ្ចឹង A AV ស្មើជាមួយនឹង data V លើ data T data V គេឲ្យឈ្មោះថាបំរែបំរួល vector លបឿនដល់ពេលខាងក្រោយគេឲ្យឈ្មោះថាបំរែបំរួលរយៈពេលអញ្ចឹងបំរែបំរួល vector លបឿនធៀបនឹងបំរែបំរួលរយៈពេលឬក៏យើងនិយាយថាបំរែបំរួល vector លបឿនធៀបជាមួយក្នុងមួយខ្នាតពេលក៏បានអញ្ចឹងហើយបានជានិយមន័យសំទុះមធ្យមយើងសំទុះមធ្យមគឺជាបំរែបំរួល vector លបឿនក្នុងមួយខ្នាតពេលបំរែបំរួល vector លបឿនក្នុងមួយខ្នាតពេលក៏បានឬក៏បំរែបំរួល vector លបឿនក្នុងធៀបនឹងបំរែបំរួលរយៈពេលក៏បានណាពីនឹងមួយយើងនិយាយមួយណាក៏បានដែរអូខេតោះយើងរំលឹកទី2គឺរំលឹកតកតងទៅនឹងនិយមន័យរបស់ derivative អញ្ចឹងនិយមន័យរបស់ derivative នេះខ្ញុំធ្លាប់បានរំលឹកម្ដងហើយនៅក្នុងចំណុច vector ល្បឿនខណៈ vector ល្បឿនខណៈឥឡូវចូលដល់សំទុះខណៈនៅតែរំលឹកអាហ្នឹងពីព្រោះអីឲ្យតាពាក្យថាខណៈខណៈក្នុងខណៈពេលណាមួយគឺដឹងតែគិត derivative ហើយណាគឺដឹងតែគិត derivative ហើយអញ្ចឹងហើយបានជាកន្លែងនេះខ្ញុំរំលឹករូបនិយមន័យរបស់ derivative ម្ដងទៀតអញ្ចឹង derivative នេះបាត់ថ្នាក់ទី11យើងរៀនដល់ខ្ញុំតែខ្ញុំគិតថាប្រហែលជារៀនដល់ហើយណាពួកខ្ញុំមិនដឹងថាកណិតពួកយើងរៀនដល់នៅទេព្រោះអីរូបមន្តនេះខ្ញុំស្រង់ចេញពីកណិតវិទ្យាថ្នាក់ទី11យើងនេះឯងណាគឺនិយមន័យរបស់ derivative គាត់ថាខ្ញុំបន្ថែមចំណុចក្រោយក្រោយនេះឆាក់តេតូនឆាក់ទី12ទីទួចដែលសារយើងត្រូវយកវាមកប្រើនៅកន្លែងហ្នឹងអញ្ចឹងតាមនិយមន័យ derivative គេថា derivative នៃអនុគម f នៃ x មួយដែលគេ y ស្មើ f នៃ x ជាអនុគមដែលកំណត់ដោយនេះ derivative ហ្នឹងគឺជា limit x ខិតទៅរក x 0នៃ f នៃ x ដល់ f នៃ x 0ឬ x ដល់ x 0ដល់ពេលយើងប្រើវិធីបំលែងនេះអានេះនៅពេលដែលយើងជួសឲ្យគេ x ដល់ x 0ទៅឃើញវា0ណែ0មកន័យថាបើកាលណា x ខិតទៅរក x 0បើន័យថាមកកដុបខាងក្រោមនេះខិតទៅរក0ហើយអញ្ចឹងយើងអាចប្រើវិធីបំលែងមកគឺ data x ខិតទៅរក0តែម្ដងបងប្អូនពេលយើងជួសចូលមកខាងក្រោមនេះក៏នៅតែខិតទៅរក0ដូចគ្នាអញ្ចឹងកាលណាខាងក្រោមនេះ data x ខាងលើគឺត្រូវ data y ហើយអញ្ចឹងប្រើតាមវិធីបំលែងហ្នឹងប្រើតាមកណិតវិទ្យាណាតែខ្ញុំអត់បានប្រើវិធីបំលែងនឹងឲ្យពួកយើងមើលឯងគាត់និយាយហេតុផលឲ្យពួកយើងមើលទៅហើយប៉ណ្ណឹងហើយនេះ limit data x ខិតទៅរក0 data y លើ data x អញ្ចឹងអានេះក៏ជា derivative ដែរឬមួយក៏យើងសរសេរទៅជាតម្រង differential គឺ dy លើ dx អានេះក៏ជា derivative ដែរអញ្ចឹង derivative នេះពីនេះគឺជានិយមន័យរបស់ derivative ហើយនេះកាលណា derivative f នៃ x ហ្នឹងបានន័យថា y prime ហ្នឹងយើងអាចសរសេរបាននេះdata y លើ dy លើ dx ណាបានន័យថាយើងសរសេរជាតម្រង differential និយាយទៅយើងអាចនឹងដូចខ្ញុំនិយាយអញ្ចឹងដូចខ្ញុំនិយាយលើកមុនអញ្ចឹងថាយើងអាចនឹងអត់សូវយល់អាកន្លែងតម្រង differential ហ្នឹងព្រោះឯងតម្រង differential ព្រោះយើងអត់តានរៀនដល់ទេយើងរៀននៅថ្នាក់ទី12តម្រង differential ហ្នឹងក៏ប៉ុន្តែសម្រាប់រូបវិទ្យាយើងយកមកប្រើតាំងពីឥឡូវណាយើងយកមកប្រើតាំងពីឥឡូវប៉ុន្តែតម្រង differential ហ្នឹងមកសម្រាប់ដោះស្រាយលំហាត់តូចតាចដូចខ្ញុំបរៀនពួកយើងគេអត់ប្រើវាទេណាវាគេអត់យកវាមកប្រើទេតែបើសម្រាប់អ្នកដែលគាត់មានបំណងចង់ប្រឡងសិស្សប្រកាយអីនេះពេញបឹបណាអាតម្រង differential នេះអាងទេក្រាលហើយនឹង derivative ណាលំហាត់ថ្នាក់ទី10ក៏គេប្រើដែរអង្គតិក្រាង derivative ពីព្រោះបើមានឈ្មោះថាសិស្សប៉កែត្រូវចេះអាពួកហ្នឹងតើអត់តែពួកយើងបើសិនជាយើងអត់ទេត្រឹមតែធ្វើលំហាត់តាមប្រឡងអូខេអង្គតិក្រា derivative ថ្នាក់ទី11អត់តន់ទេពីព្រោះលំហាត់ស្រួលស្រួលអត់តន់ដល់យកអានឹងពួកអាពួកហ្នឹងមកប្រើទេតើលំហាត់ពិបាកបើគេយកអាពួកហ្នឹងមកប្រើបើអត់ប្រើ derivative នឹងអង្គតិក្រាទេវាមិនធ
ធ្វើអត់ចេញណាវាធ្វើអត់ចេញចាខាងក្រោមនេះក៏ជាតម្រងមួយទៀតដែរ f នៃ x f ព្រីមនៃ x គឺជា limit 50ខិតទៅរក0នៃ f នៃ x បូក50ដល់ f នៃ x លើ50ណាអានឹងក៏ជាតម្រង d d sorry ក៏ជាតម្រង derivative ដែរណាក៏ជានិយមន័យរបស់ derivative ដែរអានឹងគណិតវិទ្យាអញ្ចឹងរូបវិទ្យាត្រូវយកគណិតវិទ្យាមកប្រើចូលណាចូលមេរៀនណា 2.2 សំទុះខណៈណាតាមទំនាក់ទំនងនេះយើងមានគេសំទុះមធ្យមយ៉ាងហ្នឹងសំទុះមធ្យមមកយើងគឺអីគេរូបមន្តយើងមិញសំទុះមធ្យមគឺជាបំរែបំរួលវិកតរល្បឿនធៀបជាមួយនឹងរយៈពេលឬក៏បំរែបំរួលវិកតរល្បឿនក្នុងមួយខ្នាតពេលអញ្ចឹងហ៎អញ្ចឹងបើសិនជាក្នុងករណីដែល data t នេះខិតទៅរក0បើ data t នេះខិតទៅរក0អាលើក៏វាខិតទៅរក0ដែរណាអាលើក៏វាខិតទៅរក0ដែរអញ្ចឹងមិនគេបានលីមីតណាពីព្រោះឲ្យតែតម្លៃខិតទៅរកគឺគេប្រើលីមីតហើយណាលីមីតនេះពួកយើងរៀនរួចហើយមែនអត់អញ្ចឹងលីមីត data t ខិតទៅរក0នៃ data v លើ data t អញ្ចឹងនេះនេះអានេះនេះចូលតម្រងខាងក្រោយនេះកាលណាចូលតម្រងខាងក្រោយនេះយើងអាចទៅសេវាជាតម្រង d ប្រង់ឆាលបានមកនេះថាវាជា derivative នៃ v ហើយណាវាជា derivative ហើយយើងអាចទៅសេជាតម្រង d ប្រង់ឆាលបានគឺ d d vector v លើ d dt ណាហើយខិតទៅរក vector កម្រិត1ហេតុអីបានខិតទៅរក vector កម្រិត1ពីព្រោះនេះវាជាអីគេ limit មែនអត់ limit អាចខិតទៅរក0ប៉ុន្តែដល់ពេលយើងជួសចូលទៅវារៀងអីគេរៀង0លើ0កាលណា limit រៀង0លើ0ជា limit រៀងមិនកំណត់បើវាជា limit រៀងមិនកំណត់នៅពេលដែលយើងដោះស្រាយ limit ហ្នឹងទៅប្រកបជាចេញអើគេតម្លៃថេណាមួយណាប្រកបជាចេញតម្លៃថេណាមួយហើយអញ្ចឹងហើយបានជាអីគេអញ្ចឹងហើយបានជាគេថានេះខិតទៅរក vector កម្រិតណាមួយបានន័យថាខិតទៅរកតម្លៃជាក់លាក់ណាមួយណាដែលតម្លៃជាក់លាក់នេះហើយគេដែលគេឲ្យឈ្មោះថាសំទុះខណៈណាក៏ឈ្មោះថាសំទុះខណៈអញ្ចឹងសម្រាប់សំទុះខណៈគឺអត់មានពាក្យ average នៅខាងចុងទេគឺអីគេ dv លើ dt ណាព្រោះអីវាជាអីគេវាជា derivative ហ៎ជា derivative ហើយយើងទៅសេជាតម្រង d ប្រង់ឆាមគឺ dv លើ d dt ប៉ុន្តែយើងក៏ផ្លេចថា v យើងគឺមានតាម ax ដែលគេតាំង vx តាម a e correct គេតាំង ve e correct អញ្ចឹងហ៎អញ្ចឹងបើយើងបំបែកវាចេញជា2 composite ចឹងយើងបានខាងលើគេ dvx គុណនឹង e បូកជាមួយនឹង dv e correct គុណនឹង z លើ d dt យើងផ្ដាច់វាមកចឹងបាន dvx លើ dt គុណនឹង e បូកជាមួយនឹង dv e correct លើ dt គុណនឹង z អូខេនេះអូនមកកដប់នេះមកកដប់នេះយើងតាំងវាដោយ ax នេះពីព្រោះនេះ vx ហ៎ vx ជាល្បឿនតាម ax អញ្ចឹងដល់ពេលយកល្បឿនតាម ax ធៀបជាមួយនឹងរយៈពេលយើងបានសំទុះដែលគេឲ្យឈ្មោះថាជាសំទុះតាម ax prim ox បើណេះថាជាសំទុះតាម ax គេតាំងដោយ ax ដល់ពេលអាខាងក្រោយនេះ v e correct ជាល្បឿនតាមអីតាមអាឆោបើវាជាល្បឿនតាមអាឆោយកវាមក derivative យកល្បឿនតាមអាឆោយកមក derivative យើងទទួលបើយើងទទួលបានសំទុះដែលសំទុះនោះក៏ឲ្យឈ្មោះថាសំទុះតាមអាឆោណាគឺ a e correct ស្មើ dv e correct លើ dt គុណនឹង z ជា vector សំទុះតាម a e correct prim o e correct អញ្ចឹងនេះយកអានេះយកមកជួសចូលខាងមុខយកអាខាងក្រោមនេះយកមកជួសចូលខាងក្រោយយើងទទួលបានvector សំទុះខណៈស្មើជាមួយនឹងសំទុះខណៈតាម ax បូកជាមួយនឹងសំទុះខណៈតាម ae e correct តែនេះជាវិច vector ដល់ពេលយើងចង់ទៅសេវាជាតម្លៃតាមទฤษฎីបត់ពីតាកអញ្ចឹង a ត្រូវស្មើឬ ax correct បូក ae correct ងាយងាយមែនអត់អាកន្លែងនេះវាដូចទៅនឹងចំណុចមុនដូចខ្ញុំនិយាយដូចពីខាងដើមអញ្ចឹងអាដេរវេអីនេះឃើញញញញ៉ៃផ្សាយរូបមុនញញ៉ៃនេះបើអូនគ្រាន់តែធ្វើលំហាត់ត្រឹមតែមកប្រឡងអូនចាំតែអពីបតតខាងក្រោមនេះក៏បានដែរអូនចាំតែពីបតតខាងក្រោមនេះក៏បានដែរតើណាចាំតែពីបតតខាងក្រោមនេះក៏បានដែរវាដឹងតែធ្វើចឹងតែគាត់ថាដេរវេអីនេះតើតើអូនចង់ប្រឡងលំហាត់ប្របាកនឹងតើតើអូនចង់ធ្វើលំហាត់ប្របាកបានគេយកវាមកប្រើតើណាចឹងតោះឧទាហរណ៍ទី1ណាឧទាហរណ៍វាស្រួលទេឧទាហរណ៍ទី1នៅខណៈពេលទេណាមួយ vector សំទុះរបស់យើងគឺ a ស្មើជាមួយនឹង6ម៉ែត្រក្នុងវិនាទីការ៉េគុណនឹង e បូកនឹង5ម៉ែត្រក្នុងវិនាទីការ៉េគុណនឹង z ចូលរកតម្លៃនៃសំទុះនៅខណៈនោះណាចឹងងាយមែនអត់គេប្រាប់ vector គេប្រាប់ vector សំទុះមកហើយគេប្រាប់ vector សំទុះមកហើយគេចង់រកតម្លៃរបស់វាចឹងស្រួល
គេប្រាប់មកហើយនេះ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 វិកទ័រសន្ទុះដល់ពេលយើងចង់រកតម្លៃកាលណាយើងចង់រកតម្លៃយើងត្រូវយល់យល់អាមុខនេះលើកជាការ៉េអាខាងក្រោយនេះលើកជាការ៉េបោបញ្ចូលគ្នាបំពាក់ឬមិនអត់អញ្ចឹងយើងទទួលបានមែនអាស្មើ6ម៉ែត្រក្នុងវិនាទីការ៉េអូការ៉េបូកជាមួយនឹង5ក្នុង1វិនាទីការ៉េអូការ៉េទៀតហើយបំពាក់ឬមកយើងចុចកាស៊ូមកបានមែន6ការ៉េ6ការ៉េបូកជាមួយនឹង5ការ៉េបូកជាមួយនឹង5ការ៉េចុចសញ្ញាស្មើ1ចុចឬ7.81 បាន 7.81 ម៉ែត្រក្នុង1វិនាទីការ៉េអញ្ចឹងនេះហើយគឺជាចម្លើយដែលយើងចង់បានគឺសន្ទុះខណៈវានៅពេលហ្នឹងគឺស្មើជាមួយហ្នឹង 7.81 ម៉ែត្រក្នុង1វិនាទីការ៉េណាលឿនតិចហើយណោះព្រោះឯកន្លែងហ្នឹងវាស្រួលដែរតោះតោះឥឡូវយើងចូលមកដល់អីគេឧទាហរណ៍ទី2ឧទាហរណ៍ទី2ដូចទៅនឹងឧទាហរណ៍ទី1បែបបាត់បើសិនជាក្នុងករណីដែលអូនយល់ពីឧទាហរណ៍ទី1ហើយអូនចាប់ផ្ដើមស្កប់វីដេអូយើងហើយសាកល្បងធ្វើឧទាហរណ៍ទី2ទៅខ្ញុំជឿជាក់ថាយើងធ្វើចេញណាខ្ញុំជឿជាក់ថាយើងធ្វើចេញតោះនៅក្នុងពេលទេណាមួយនឹង Victor សំទុះ A របស់យើងគឺស្មើដក12ម៉ែត្រក្នុងវិនាទីការ៉េគុណនឹង E បូកជាមួយនឹង10ម៉ែត្រក្នុងវិនាទីការ៉េគុណនឹង Z អញ្ចឹងរកតម្លៃនៃសំទុះនៅក្នុងគណៈនោះចឹងពេលនេះគេប្រាប់មក Victor នេះទីរ៉ៃគេប្រាប់ Victor សំទុះមកទីរ៉ៃហើយគេសួររកអីគេសួររកតម្លៃចឹងដូចតមុនចឹងប្រើត្រឹមទ្រឹស្ដីបត2តកប្រើទ្រឹស្ដីបត2តកមកតោះចម្លើយរកតម្លៃនេះសំទុះនៅក្នុងនោះដោយណា A គេប្រាប់មកគឺ A Victor A យើងគឺស្មើជាមួយនឹងដក12ម៉ែត្រក្នុងវិនាទីការ៉េគុណនឹង E បូកជាមួយនឹង10ម៉ែត្រក្នុងវិនាទីការ៉េគុណនឹង Z ចឹងនេះគឺជាអីគេគឺជាតំហំ Victor យើងចង់បានតែតម្លៃយើងត្រូវប្រើទស្សនីយបត2តកអញ្ចឹង A ត្រូវស្មើនេះយកអាខាងមុខនេះលើកជាការ៉េយកអាខាងក្រោយលើកជាការ៉េបូកបញ្ចូលគ្នាបំពាក់ឬហើយ complex E នេះគេហៅ Victor ឯកតាតម្លៃរបស់ Victor ឯកតាគឺ1ណាតម្លៃរបស់វាគឺ1អញ្ចឹងលើកជាការ៉េ1ការ៉េគឺនៅតែ1ដដែលអញ្ចឹងអានេះនាំឲ្យបានប្រហែល A ស្មើឬនៃដល់12ម៉ែត្រក្នុងវិនាទីការ៉េ O ការ៉េបូកជាមួយនឹង10ម៉ែត្រក្នុង1វិនាទីការ៉េអូការ៉េទៀតបូកបញ្ចូលគ្នាហើយយើងបំពាក់ឬចុចកាស៊ូមកបានដក12ការ៉េយើងចុច12ហើយចុចសញ្ញាដកនេះនេះបានដក12ចុចការ៉េបូកជាមួយនឹង10ការ៉េ10ការ៉េបាទចុចសញ្ញាស្មើចុចឬ15.62 ម៉ែត្រក្នុង1វិនាទីការ៉េបាទដូចនេះសំទោស្មើ 15.62 ម៉ែត្រក្នុង1វិនាទីការ៉េហ្នឹងគឺជាចម្លើយដែលយើងចង់បានហើយណាគឺជាចម្លើយដែលយើងចង់បានហើយណាលឿនតិចណាព្រោះអីកុំឲ្យយូរព្រោះចំណុចនេះវាស្រួលហ៎អញ្ចឹងចង់បរៀនឲ្យបានលឿនទៅដើម្បីវីដេអូមួយនេះកុំឲ្យវាវែងចង់ឲ្យវីដេអូនេះខ្លីណាចង់ឲ្យវីដេអូនេះខ្លីតោះឧទាហរណ៍ទី3ណាឧទាហរណ៍ចុងក្រោយលឿនណាឧទាហរណ៍ចុងក្រោយនៅក្នុងពេលទេ Victor សំទុះ A នេះគឺស្មើឲ្យ20ម៉ែត្រក្នុង1វិនាទីការ៉េគុណនឹង E បូកជាមួយនឹងដល់15ម៉ែត្រក្នុង1វិនាទីការ៉េគុណនឹង Z ណោះអញ្ចឹងអានេះគេប្រាប់ Victor សំទុះមកហើយគេប្រាប់ Victor សំទុះមកហើយហើយគេសួររកតម្លៃរបស់សំទុះហ្នឹងគេសួររកតម្លៃរបស់សំទុះហ្នឹងអញ្ចឹងយើងហ្នឹងឯងតដែលណោះតដែលនេះចូលរកតម្លៃនៃសំទុះនៅក្នុងនោះចូលរកតម្លៃនៃសំទុះនៅក្នុងនោះអូនសំទុះនៃ Victor សំទុះគេប្រាប់មកហើយ Victor A គឺស្មើ20ម៉ែត្រក្នុងវិនាទីការ៉េគុណនឹង E បូកជាមួយនឹងដល់15ម៉ែត្រក្នុងវិនាទីក្នុង1វិនាទីការ៉េគុណនឹង Z អញ្ចឹងហ៎អញ្ចឹងដល់ពេលយើងចង់រកតម្លៃយើងត្រូវប្រើទឹកស្ដីបាត់ពីតកយកខាងមុខនេះលើកជាការ៉េយកខាងក្រោយលើកជាការ៉េបូកបញ្ចូលគ្នាហើយបំពាក់ឬសអញ្ចឹងយើងទទួលបានមែនយើងបាន20ម៉ែត្រក្នុង1វិនាទីការ៉េអូការ៉េបូកជាមួយនឹងដល់15ម៉ែត្រក្នុង1វិនាទីការ៉េអូការ៉េទៀតបំពាក់ឬសអញ្ចឹងហ៎ចុចកាស៊ូមកបាន20ការ៉េ20ការ៉េបូកជាមួយនឹងដក15អូការ៉េអញ្ចឹងបូកជាមួយនឹងយើងចុចលេខ15សិនហើយចុចសញ្ញាដកអានេះបានដក15
จอยกระเร่ บ้านปะปันนี้ให้ยังจุดสัญญาสมาให้ยังจุดหรือสมาแบบไพ่แปมแบบไพ่แปมไม้ขนมวิวินตีกระเร่จังโดยนี้สมตู้สมาแบบไพ่แปมไม้ขนมวิวินตีกระเร่นั้นคือจีจำลายได้ยืนจังบานฮะสรุลจังวิดีโอว่ายังคือสไลด์ปะปันนั่งนะวิคลายไปปลุกจำโดยนี้วิสรุลแต่จำโดยประตอบบ้านเอานะจัง โอเค สไลด์ปะปันนั่งสิน